របស់លោកអ្នក ចាប់ផ្ដើមការពពោះដ៏ត្រឹមត្រូវជាមួយសារធាតុចិញ្ចឹម ស្រាបៀរចង្រៃសញ្ញាក្បាលខ្មោចបន្ថែមរូបរាងថ្មី គឺស្រឡាញ់ដំបូល គឺស្រាបៀរចង្រៃសញ្ញាក្បាលខ្មោចប្រភេទកំប៉ុងនេះគឺជាមោទនភាពរបស់ក្រុមហ៊ុនយើងព្រោះកន្លងមកមានអតិថិជនជាច្រើនផ្ដល់ការគ្រប់គ្រងមិនទំនុកចិត្តយើងខ្ញុំសូមធ្វើការសរសើរដល់ពួកគេមួយចំនួនធំគឺជាអ្នកផឹកដល់ចង្រៃមែនមានអ្នកខ្លះចិត្តងាប់ដោយសារផឹកហើយនៅឡើយមិនភ្ញាក់ខ្លួនទៀនផឹកស្រវឹងបង្កអសន្តិសុខវាយប្រពន្ធកូនបង្កគ្រោះថ្នាក់ចរាចរណ៍បង្កើតភាពវិវល់ក្នុងសង្គមអ្នកខ្លះធ្វើការមួយថ្ងៃបានចំណូល40000រៀលតែផឹកមួយថ្ងៃអស់80000រៀលក៏មានដោយឡែកអ្នកខ្លះទៀតមិនគិតធ្វើការងារស្អីទេពីព្រលឹមទៅព្រលប់ទៅប្រមឹកនៅទៀនស្រារាល់ថ្ងៃផឹកទៀតទៅផឹកស្រាបៀរចង្រៃសញ្ញាក្បាលខ្មោចឲ្យកាន់តែច្រើនដើម្បីឆាប់ទទួលបានដំណើរកម្សាន្តនៅឋាននរក លេខ7ភូមិមេមត់កណ្ដាលខេត្តត្បូងឃ្មុំទំនាក់ទំនងទូរ ពិ ស័ព្ទ សេសគ្រឿងស្រវឹងសុំកំជុំងាត់អ្នកណាងាត់ទៅក្រអ្នកណាក្រទៅប្រហាំអ្នកណាក៏រហាំទៅសំខាន់ក្រុមហ៊ុនខ្លាយជាសេដ្ឋី ប្រព័ន្ធភាពស៊ាំរឹងមាំអាចធ្វើឲ្យលោកអ្នកជៀសផុតពីការឆ្លងជំងឺនានាសុខភាពល្អនិងអាយុវែង ប្រជាជនកម្ពុជាជាង20ម៉ឺននាក់បានប្រើប្រាស់ផលិតផលម៉ាហ៊ូ ម៉ាហ៊ូជាផលិតផលជប៉ុន100%ម៉ាហ៊ូផ្ទុកដោយសារធាតុបេតាក្លូខេនហើយផលិតឡើងតាមបទដ្ឋានស្តង់ដារដែលមានការទទួលស្គាល់គុណភាពពីរដ្ឋាភិបាលជប៉ុននិងក្រសួងសុខាភិបាលកម្ពុជា។